សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះរដ្ឋបាលត្រឹមការពីការហាម5អន្តោប្រវេសន៍លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់តាំលើកព្រមគាំទ្រតំបន់សវត្ថិភាពនៅក្នុងប្រទេសសេរីនិងយេម៉ែនលោកខាន់ចង់ឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកត្រឹមហាម5កុំឲ្យជនជាតិប៉ាគីស្ថានធ្វើដំណើរមកកាន់ប្រទេសអាមេរិកពួកអ្នកជំនាញនិយាយថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិននឹងមានសារៈសំខាន់បំផុតនៅឆ្នាំ2017នេះនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីតំណាងរាស្ត្រខ្មែរអូស្ត្រាលីម្នាក់បន្តចោទរបបនយោបាយកម្ពុជាដឹកនាំដោយលោកហ៊ុនសែនថាជារបបដេរឆានលោកហុងលីមតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីយ៉ាបាននិយាយថានយោបាយគឺការជជែកតវ៉ាទាមទារបញ្ចូលពីគោលចំហនយោបាយផ្សេងផ្សេងគ្នាហើយបើឲ្យតែការណានិយាយខុសពីអញអូហើយបើហាគេអញចាប់ដាក់គុកទីឯង1លានដុល្លារទីឯង20ម៉ឺនដុល្លារនិងសេចក្តីរាយការណ៍អំពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមិនចូលប្រជុំសភាជាមួយគណៈបកកាន់អំណាចបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ីវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការអាស៊ីអាគ្នេយ៍និងជាប្រធានក្រុមប្រឹក្សាយោបល់នៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលោកវណ្ណរិទ្ធនឹងពិភាក្សាអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីក្រោមរដ្ឋបាលលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នៃកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកចឹងពូជីនសូមអញ្ជើញលោកសុមេតមុនបាទអរគុណរដ្ឋបាលរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីបတ်បញ្ជានីតិប្រតិបត្តិរបស់លោកដែលហាម5មិនឲ្យពួកជនភៀសខ្លួននិងមនុស្សមកពីប្រទេសអ៊ីស្លាម7ចូលក្នុងប្រទេសអាមេរិកកាលពីថ្ងៃអាទិត្យនៅពេលដែលក្រុមអ្នកការពារសិទ្ធិមនុស្សបដិញ្ញាថានឹងបង្កើនសកម្មភាពខាងផ្លូវច្បាប់ហើយមានមនុស្សរាប់ពាន់អ្នកធ្វើបាតកម្មប្រឆាំងនឹងបទបញ្ជានេះនៅទូទាំងប្រទេសអាមេរិកហើយក្រមប្រជាធិបតេយ្យប្រំប្រៀបចេញសេចក្តីព្រាងច្បាប់មួយដើម្បីរារាំងការហាម5នេះផងដែរមន្ត្រីជាន់ខ្ពស់ម្នាក់នៃរដ្ឋបាលត្រឹមបាននិយាយប្រាប់ពួកអ្នកកសែតថាជាការពិតវិជ្ជាជោគជ័យធំមួយក្នុងការអនុវត្តបទបញ្ជានេះនៅគ្រប់កម្រិតទាំងអស់អត្ថាធិប្បាយទាំងនេះមានឡើងនៅក្នុងអ្វីដែលហៅថាការនិយាយខ្លីៗអំពីព្រឹត្តិការណ៍ដែលនៅទីនោះប្រភពយល់ព្រមឆ្លើយនឹងសំណួរក៏ប៉ុន្តែមិនឲ្យគេបញ្ចេញឈ្មោះទីបទបញ្ជានេះដែលបានត្រូវចុះអធិលេខាការពិធីសុខមានរូបបញ្ចូលការផ្អាក់120ថ្ងៃមិនឲ្យពួកជនភៀសខ្លួនចូលក្នុងប្រទេសអាមេរិកនិងការហាម5 90ថ្ងៃមិនឲ្យពួកមនុស្សមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់ស៊ីរីសូម៉ាលីលីប៊ីនិងប្រទេសយេម៉ែនចូលមកក្នុងប្រទេសអាមេរិកការអនុវត្តបទបញ្ជានេះបាននាំឲ្យមានការច្របូកច្របល់ជាពិសេសនៅឯចំណតយន្តហោះក្នុងប្រទេសអាមេរិកដែលនៅទីនោះក្នុងករណីខ្លះមនុស្សដែលមានប័ណ្ណបៃតងក្នុងឋានៈជាអ្នករស់នៅអចិន្ត្រៃយ៍ត្រឹមត្រូវតាមច្បាប់ក្នុងប្រទេសអាមេរិកបានត្រូវខាត់ខ្លួនដើម្បីសាកសួរបន្ថែមនៅមុនត្រូវអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកលោកជនខេលីរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអាទិត្យដើម្បីបំភ្លឺអំពីគោលនយោបាយនេះដោយលោកបាននិយាយថាលោកយល់ថាការចូលមកក្នុងប្រទេសអាមេរិកនៃពួកអ្នករស់នៅជាអចិន្ត្រៃយ៍ដោយត្រឹមត្រូវតាមច្បាប់ស្ថិតនៅក្នុងអធិប្រយោជន៍ជាតិអវិមានបានប្រាប់ឲ្យដឹងថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងព្រះមហាក្សត្រសាល់ម៉ានបិនអាបេតអាល់អាជីអាល់សាអ៊ូតនៃប្រទេសអារ៉ាប៊ីសាអូឌីតបានព្រមព្រៀងគ្នាគាំទ្រតំបន់សុវត្ថិភាពនៅក្នុងប្រទេសសេរីហើយនិងប្រទេសយេម៉ែនមេដឹកនាំទាំងពីរបានសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃអាទិត្យដោយបញ្ជាក់ឡើងវិញពីទំនាក់ទំនងដ៏យូរអង្វែងរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសអារ៉ាប៊ីសាអូឌីតពួកអស់លោកក៏បាននិយាយដែរថាពួកអស់លោក
nhưng quan tro ở vậy đại sai đặc vị miền hải thà cầm đất xây thiết đã bị chui chun phe khuôn để trở bàn bàn đánh chen bị phe sầm mai đã bọc khuôn bị pro tài sừng kềm hầu năng sara sầm khăn này cả anh vợ đã tăng răng cách prom pieng nuôi kia chỉ mới bắt đi răng đại lục bắt thiên nhiệt bắt đi tram bàn vi quân thà chỉ cách prom pieng mình lo lục bắt thiên nhiệt bắt đi donald tram bàn chậm nay pe pi thằng ngày trong cầu như dây chui sáp chỉ mới mới đặt nón bị phục lục mới chấm nuôn lục bắt thiên nhiệt bắt đi có bàn san tân nia cả bị thằng ngày tết chỉ mới pre ที่ยึดมูฮัมหมัดบินไซยิดในประเทศอาหรับรวมหรือยูไนเต็ดอาหรับเอมิเรสส์นั่งลงวางกิโยนอันประธานาธิบดีสไตตีในประเทศเกาหลีกลางตะบงการปิดท้ายสายลงประธานาธิบดีสหรัฐอเมริกาโดนัลด์ทรัมป์บานิเย่ตามตู้ซับที่มวยลงนิยมรัมเทรซินโซอาเบในประเทศญี่ปุ่นลงสไลอาติกาบดีอังเกลามาเกลในประเทศอัลมังลงประธานาธิบดีปรองซัวลองในประเทศบารังหาหนึ่งลงมาร์คอมทุนเบลนิยมรัมเทรในประเทศออสเตรเลียในขนมกาหายตุ้งซับได้กี่รมเพิ่งตกอย่างคลังมวยลูกปฏิเนธบดีอเมริกโดนัลด์ทรัมป์บานเยตุ้งซับจมวยปฏิเนธบดีวลาดิเมียร์ปูตินในประเทศรัสเซียได้บานปลอมเปลี่ยนขณีทวีกัจสหปฏิบัติการในขนมกาด้วยรมล้มกรมรอดอิสลามหายในทวีการในใบสันเดพีบในขนมปฏิเสรีนังตุ้งแตงสกอลูลูกอิมรันคันนักนโยบายประชังนอมุกเกนในประเทศปากีสถานบานส่งเราปฏิเนธบดีสหรัฐอเมริกโดนัลด์ทรัมป์เอาห้ามปรามจนจิตปากีสถานกุมเอาโจกนงสหรัฐอเมริกเนื้อกร้อยลูกบ้านพระอาอันเตาประเวทเมื่อปีปฏิอิสลามปรับปีการห้ามปรามรอจำลองจำระรบสหรัฐอเมริกในปีสับไทยนี้ตรอนวัตชมพูปฏิอิรังอิรักลิบีโซมาลีสุดองซีรีในปฏิเยเมนในปีลูกทลายสันตรักทามวยแต่การการประชุมรัลลีมวยในครองติกรงซาฮิวาลในไปกันดาลในปฏิปากีสถานการปิดทางอัตต์ลูกขันบันบอร์ฮาริกุนกาฮามปรามิทัชิกาประชังหนึ่งปุจุนกรุปศาสนาอิสลามหายลูกบันเก้าศาสนาปฏิอิรังอมปีสกรรมพิบสองศักรบอิรังโดยฮามปรามมันเอาจุนจิตอเมริกันโจลครองสาธารณรัฐอิสลามนิติลูกขันบันยิธาในทางนี้ខ្ញុំចង់និយាយប្រាប់ពួកជនរួមជាតិប៉ាគីស្ថានរបស់ខ្ញុំថាខ្ញុំបួងសួងសូមឲ្យដូណាល់ត្រាំហាមប្រាំកុំឲ្យផ្ដល់ទឹកថាការដល់យើងដោយលោកថ្លែងថាការហាមប្រាំមួយបែបនេះអាចជួយបញ្ជាក់កុំឲ្យពួកអ្នកចេះដឹងចេញអស់ពីប្រទេសប៉ាគីស្ថានបន្ទាប់មកលោកខាន់បានសូមដល់ក្រុមយុវជនប៉ាគីស្ថានមានការសិក្សាអប់រំខ្ពស់និងមានការប៉ិនប្រសប់ឲ្យលះបង់ផែនការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកដើម្បីស្វែងរកអនាគតសន្តិកិច្ចល្អជាងមុនហើយគួរផ្ដោតការយកចិត្តទុកដាក់លើការកសាងប្រទេសប៉ាគីស្ថានវិញមិនថាតើជាបេក្ខជនឬជាប្រធានាធិបតីទេកំណត់សកលនិងសកម្មភាពរបស់លោកដូណាល់ត្រាំរួមមានការតែងតាំងបុគ្គលិកខ្លះរបស់លោកបានធ្វើឲ្យពួកអ្នកសង្កេតការអំពីប្រទេសចិនជឿជាក់ថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិននឹងមានការយ៉ាប់យ៉ឺនកាន់តែខ្លាំងហើយថាប្រទេសទាំងពីរអាចថែមឈ្មោះទៅកាន់ការប៉ះទង្គិចគ្នាទៀតផងចាប់តាំងពីការរិះគន់ដល់ខ្លាំងលើការធ្វើពាណិជ្ជកម្មរបស់ចិនរហូតដល់ការរំលោភពិធីការខាងការទូតដ៏យូរអង្វែងដោយការទទួលការហៅទូរស័ព្ទពីលោកស្រីប្រធានាធិបតីសៃអ៊ីងវិញនៅកោះតៃវ៉ាន់ចាប់តាំងពីសំណួរនៃការបង្កើតទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនគឺគោលនយោបាយចិនតែមួយរហូតដល់ការតែងតាំងមនុស្សដែលល្បីល្បីរិះគន់ប្រទេសចិនក្នុងទួលនីតិពាណិជ្ជកម្មដ៏សំខាន់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហាក់ដូចជាកំពុងផ្ដល់សញ្ញាថាលោកមានបំណងធ្វើឲ្យរង្គោះរង្គើទំនាក់ទំនងដែលមានសារៈសំខាន់ផលវិបាកបំផុតនៅក្នុងពិភពលោកជាពិសេសនៅក្នុងសង្គ្រាមពាណិជ្ជកម្មពួកអ្នកជំនាញពាណិជ្ជកម្មខ្លះជឿជាក់ថាសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរដែលមានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកនោះគឺជាការជៀសមិនផុតលោកអានឡាំងតូនីសុនជាអ្នកបង្កើត blog reality check blog ហើយនឹងជាអ្នកសរសេរហើយនឹងជាអ្នកស្រាវជ្រាវនៅឯក្រុមប្រឹក្សាពាណិជ្ជកម្មនិងឧស្សាហកម្មសហរដ្ឋអាមេរិកលោកបានប្រាប់ VOA នៅក្នុងកិច្ចសម្ភាសតាមទូរស័ព្ទថាប្រសិនបើពួកមេដឹកនាំចិនចង់ធ្វើឲ្យខាតបង់យ៉ាងខ្លាំងដែលប៉ះពាល់ដល់ជីវភាពរបស់ពួកគេដូច្នេះពួកគេធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកទៅពីព្រោះនេះប្រកាសជាអ្វីដែលនឹងកើតមានឡើងអង្គការបណ្ដាញផ្សាយព័ត៌មានថៃបានតស៊ូដើម្បីបញ្ឈប់សេចក្តីព្រាងច្បាប់មួយស្ដីពីកំណែទម្រង់បណ្ដាញផ្សាយព័ត៌មានដែលពួកគេយល់ថាដាក់កំហិតការរឹតបន្តឹងលើសេរីភាពកាសែតដោយមានរូបមន្តចូលទាំងការសុំអាជ្ញាប័ណ្ណផងនោះកំពុងជំរុញរដ្ឋាភិបាលយោធានៃប្រទេសថៃឲ្យពិនិត្យសារឬសេចក្តីព្រាងច្បាប់នេះជាថ្មីឡើងវិញ
ាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីតំណាងរាស្ត្រខ្មែរអូស្ត្រាលីម្នាក់បន្តចោទរបបនយោបាយកម្ពុជាដឹកនាំដោយលោកហ៊ុនសែនថាជារបបដេរឆាននិងសេចក្តីរាយការណ៍អំពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមិនចូលប្រជុំសភាជាមួយគណៈបកកណ្ដាលអំណាចបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំមានកម្មវិធី Hello VOA ប្រចាំខែស្ដីពី Azi វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការអាស៊ីអាគ្នេយ៍និងជាប្រធានក្រុមប្រឹក្សាយោបល់នៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលោកវណ្ណរិទ្ធនឹងពិភាក្សាអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអស់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រោយពីក្រុមយោធានៅក្នុងអង្គរក្សការពារលោកហ៊ុនសែននាយករដ្ឋមន្ត្រីដែលវាយតំណាងរាស្ត្រពីររូបរបស់គណៈបកប្រឆាំងត្រូវបានដំឡើងឋានន្តរស័ក្តិជាបន្តបន្ទាប់នោះតំណាងរាស្ត្រខ្មែរអូស្ត្រាលីមួយរូបបានផ្ដើមការវាយប្រហារជាពាក្យសម្ដីមកលើរដ្ឋាភិបាលកម្ពុជាសាជាថ្មីលោកបានហៅរបបនយោបាយកម្ពុជាដែលថាច្រើនបង្កហិង្សាជារបបដេរឆានលោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកហុងលីមតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋវិកតូរីយ៉ាបានបន្តហៅរបបនយោបាយកម្ពុជានាពេលបច្ចុប្បន្នថាជារបបដេរឆានដោយលោកថារបបនេះប្រើអំពើហិង្សាប្រឆាំងនឹងក្រុមអ្នកមានទស្សនៈផ្ទុយពីរដ្ឋាភិបាលកាលពីខែសីហាលោកហុងលីមត្រូវបានរដ្ឋាភិបាលកម្ពុជាបដិសេធមិនស្វាគមន៍លោកឲ្យចូលក្នុងទឹកដីកម្ពុជាបន្ទាប់ពីលោកបានហៅរបបនយោបាយកម្ពុជាសប្តាហ៍ថ្ងៃថាជារបបដេរឆាននៅក្នុងការជួបជុំជាមួយមេដឹកនាំសមាគមខ្មែរអូស្ត្រាលីដែលធ្វើឡើងកាលពីរសៀលថ្ងៃសៅរ៍នៅរដ្ឋវិកតូរីយ៉ាលោកហុងលីមបានថ្លែងថាលោកចង់ឃើញការជជែកដោះស្រាយបញ្ហានយោបាយដោយសន្តិវិធីជាជាងការប្រើប្រាស់សកម្មភាពហិង្សាដែលប្រទេសកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនអនុវត្តនោះទេលោកហុងលីមមានប្រសាសន៍នៅក្នុងឃ្លីបវីដេអូមួយដែលត្រូវបានបង្ហោះនៅលើទំព័រ Facebook របស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងនៅថ្ងៃអាទិត្យយ៉ាងដូចនេះថានយោបាយគឺការជជែកតវ៉ាទាមទារបញ្ចូលពីគោលជំហរនយោបាយផ្សេងៗគ្នាហើយបើតើកាលណានិយាយខុសពីអញអូហើយបើហាគេអញចាប់ដាក់គុកទីឯង $100,000ទីឯង $200,000ហើយបើយក$100,000ដាក់ឲ្យគេបច្ចៈហុកបំពេញបាក់គេវិញឬអាណាដេកជាមួយអាណានឹងអត់អីទេអត់ចោលគុកទេអានោះអានោះល្អឡើងបន្លាសាទទៀតបន្តនិយាយតំណាងគ្នាអីអានេះគឺថានិយាយគិតមើលទៅបើមិនដេកឆាននេះគឺថាហិននយោហ្មងតំណាងរាស្ត្ររូបនេះបានលើកឡើងថាការផ្ទេរអំណាចតាមបែបប្រជាធិបតេយ្យត្រូវតែធានាឲ្យបាននៅក្នុងប្រទេសកម្ពុជាលោកបន្ថែមថាការដណ្ដើមអំណាចដោយការប្រើហិង្សាជាគំនិតចាស់គំរិលដែលពិភពលោកមិនប្រើប្រាស់ទៀតនោះឡើយកាលពីខែតុលាឆ្នាំ2016លោកហុងលីមបានដឹកនាំធ្វើបាតកម្មប្រឆាំងលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងមែលប៊នរដ្ឋវិកតូរីយ៉ាបាតកម្មនេះពេលនោះត្រូវបានធ្វើឡើងដោយការមិនសប្បាយចិត្តចំពោះការស្លាប់លោកកែមលីកាលពីខែកក្កដាឆ្នាំ2016ដែលរហូតមកដល់ពេលនេះរដ្ឋាភិបាលកម្ពុជានៅមិនទាន់អាចបង្ហាញការពិតអំពីការបាញ់សម្លាប់អ្នកវិភាគដ៏ល្បីល្បាញរូបនេះដល់មហាជនខ្មែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាចាត់ទុកថាការអធិប្បាយរបស់លោកហុងលីមជាការប្រមាថជាតិសាសន៍ខ្លួនឯងលោកអះអាងថាគណៈបកប្រជាជននឹងមិនបាត់បង់អំណាចនៅក្នុងការបោះឆ្នោតនាពេលខាងមុខនោះទេប្រជាជនទាំងលងងណាស់ទៅបោះឆ្នោតគ្រប់គ្រងគណៈបកប្រឆាំងគណៈបកដែលបានដែរនិយាយអត់មានធ្វើអីផងហ្នឹងគណៈបកប្រជាជនខំធ្វើចង់ងប់រឿងអីមិនសង្ឃឹមថាឈ្នះជាជនយកទទួលផលនៅផលប្រយោជន៍ជាក់ស្ដែងផលប្រយោជន៍ជូនជាតិមានលើគ្រប់វិស័យទាំងអស់ដែលមានហើយហើយសួរថាគណៈបកណាដែលមានស្នាដៃអញ្ចឹងហើយទៅក៏ជាជនរងងាយទៅបោះឆ្នោតឲ្យអ្នកពូផលកុហកតាមខ្យល់អញ្ចឹងអាហ្នឹងមិនខ្ញុំយល់ថាប្រជាពលរដ្ឋលោកមានសន្តិមុមុតនៅក្នុងការសម្រេចចិត្តហើយលោកប្រកាន់យក
ការគ្រប់គ្រងចំពោះគណៈបកណាដែលធ្វើមិនប្រកាន់យកគណៈបកណាដែលថាទេលោកសុកអេសានបានបន្តថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានឹងបន្តចាត់វិធានការក្តៅគឺការប្រើប្រាស់កងកម្លាំងមានសមត្ថកិច្ចដើម្បីបង្ក្រាបលើក្រុមឬចលនាណាមួយដែលមានចេតនាបង្កអស្ថិរភាពនៅក្នុងសង្គមឬក៏ផ្ដួចផ្ដើមគំនិតធ្វើបដិវត្តទម្លាក់រដ្ឋាភិបាលអ្នកតាមដានស្ថានភាពនយោបាយខ្មែរព្យាករថាគណៈបកកាន់អំណាចអាចនឹងបាត់បង់ការគ្រប់គ្រងច្រើនបន្ថែមទៀតប្រសិនបើគណៈបកនេះបន្តឲ្យមានសកម្មភាពផ្ងសាកើតឡើងជាមួយនឹងការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការប្រមូលផ្ដុំនិងបញ្ចេញមតិដោយសន្តិវិធីនិងអហិង្សាលោកមាសនេះអ្នកសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមប្រាប់ VOA ថាគណៈបកប្រជាជនកម្ពុជាបានសាងរឿងរ៉ាវអាក្រក់អាក្រក់ជាច្រើនកាលពីឆ្នាំ2016ដូចជាការធ្វើទុកបុកម្នេញលើក្រុមអ្នកការពារសិទ្ធិមនុស្សនិងការលើកដំកើងជនដែលបង្កហិង្សាលើតំណែងរាជរបស់គណៈបកប្រឆាំងលោកបញ្ជាក់បន្តទៀតថាគណៈបកប្រជាជនកម្ពុជាដែលក្តាប់អំណាចជិត40ឆ្នាំមកនេះអាចនឹងប្រឈមការបាត់បង់ជំនឿពីម្ចាស់ឆ្នោតដោយសាររឿងរ៉ាវទាំងអស់នេះខ្ញុំមើលទៅគណៈបកប្រជាជនមិនដឹងថាយ៉ាងណាយ៉ាងជាក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះគាត់ហាក់ដូចជាធ្វើអីទៅវាជាតខកជាតខកចំណងពីស្អីដែលពលរដ្ឋយល់ដឹងណាពលរដ្ឋថាមើលទៅវាមិនសមផ្នែករបស់គាត់ទេលោកហុងលឹមបានលើកឡើងកាលពីពេលកន្លងមកថាការដែលរដ្ឋាភិបាលកម្ពុជាដាក់លោកជាជនមិនត្រូវបានស្វាគមន៍នោះគឺជាទង្វើមិនស្ថិតលើគោលការណ៍ច្បាប់និងផ្ទុយពីរដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយលោកថាលោកនឹងប្តឹងតវ៉ាចំពោះការសម្រេចនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នេះដើម្បីប្រជុំវិសាមញ្ញទៅតាមសំណើរបស់លោកហ៊ុនសែនគណៈបក្សសង្គ្រោះជាតិលើកឡើងថាខ្លួននឹងមិនចូលរួមកិច្ចប្រជុំជាមួយគណៈបក្សកាន់អំណាចនោះទេកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅតំណាងរាជគណៈបក្សសង្គ្រោះជាតិប្រកាសថាពួកគេនឹងមិនចូលរួមជាមួយក្រុមតំណាងរាជគណៈបក្សប្រជាជនកម្ពុជាក្នុងការប្រជុំលុបប្រកាស48ថ្មី3នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីរំលាយតំណាងរាជមតិភាគតិចនិងភាគច្រើននៃរដ្ឋសភានោះទេតំណាងរាស្ត្រក្រុមមតិភៀតតិចនិងភៀកច្រានរដ្ឋសភាត្រូវបានបង្កើតឡើងកាលពីចុងឆ្នាំ2014ដើម្បីរកដំណោះស្រាយនយោបាយខណៈដែលស្ថានភាពនយោបាយកម្ពុជានៅពេលនោះបានជាប់គាំងអស់មួយរយៈក្រោយការបោះឆ្នោតឆ្នាំ2013លោកសខេងជាប្រធានក្រុមមតិភៀកច្រានមកពីគណៈបកកាន់អំណាចចំណែកលោកសំរងស៊ីជាប្រធានក្រុមមតិភៀកតិចមកពីគណៈបកប្រឆាំងបន្ទាប់ពីលោកសំរងស៊ីប្រធានគណៈបកប្រឆាំងអវត្តមានពីក្នុងប្រទេសជាង2ឆ្នាំនឹងជាប់បណ្ដឹងផ្សេងៗនោះតំណែងជាប្រធានក្រុមមតិភាគតិចដែលមានឋានៈស្មើនាយករដ្ឋមន្ត្រីរបស់លោកត្រូវធាក់ទៅលើលោកកឹមសុខាបន្ទាប់ពីលោកហ៊ុនសែនស្នើដល់ព្រះមហាក្សត្រលើកលែងទោសកាលពីចុងឆ្នាំ2016នៅថ្ងៃទី31ខែមករានេះសភានឹងបើកកិច្ចប្រជុំវិសាមញ្ញមួយដើម្បីរំលាយក្រុមតំណាងរាស្ត្រមតិភាគតិចនិងភាគច្រើនទៅតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសំណើនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនលើកឡើងថាលោកលែងចង់ជួបជាមួយសមាជិកបកប្រឆាំងដោយសារពួកគេតែងប៉ុនប៉ងប្រើប្រាស់ការចរចានានាដើម្បីទាមទារឲ្យដោះលែងអ្នកជាប់ឃុំមួយចំនួនរួមមានមន្ត្រីការពារសិទ្ធិមនុស្សសកម្មជនដីធ្លីនិងសកម្មជនបកប្រឆាំងជាដើមលោកហ៊ុនសែនហៅការទាមទារនោះថាជាការបំពានដល់អំណាចតុលាការលោកកៅភិរមអគ្គលេខាធិការរងក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិប្រាប់ VOA នៅរសៀលថ្ងៃច័ន្ទនេះថាគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមកិច្ចប្រជុំដើម្បីរំលាយក្រុមមតិភាគតិចនិងមតិភាគច្រើននៃរដ្ឋសភានៅថ្ងៃអង្គារនេះទេទោះជាយ៉ាងណាលោកកៅភិរមមិនបានប្រាប់ពីមូលហេតុលម្អិតនៃការមិនចូលរួមនោះទេខ្ញុំអញ្ជើញអ្នកតាព័ត៌មានមកទទួលព័ត៌មានស្អែកម៉ោង9ហ្នឹងណាជុំគ្នាម៉ោង9ទៅយើងបានទទួលព័ត៌មានលម្អិតនិយាយកាត់ទៅគឺយើងអត់ទៅទេលោកលេងពេញឡងអ្នកណែនាំពាក្យរដ្ឋសភាមានប្រសាសន៍ថាក្រុមតំណាងរាជគណៈបកប្រឆាំងមានសិទ្ធិក្នុងការចូលរួមឬមិនចូលរួមរាល់ការប្រជុំក្នុងសភាលោកបន្ថែមថាបើទោះបីជាតំណាងរាជគណៈបកប្រឆាំងមិនចូលរួមក៏កិច្ចប្រជុំរដ្ឋសភាដែលមានតំណាងរាជមកពីគណៈបកប្រជាជនកម្ពុជាចំនួន68រូបរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនោះនៅតែអាចដំណើរការទៅមុខនិងមានសម្លេងគ្រប់គ្រាន់ក្នុងការកែប្រែបទបញ្ជាផ្ទៃក្នុងរដ្ឋសភាមិនអាចធ្វើប៉ះពាល់អីទេណាគណៈបកប្រជាជនមានភាគច្រើនគ្រប់គ្រាន់ដើម្បីនឹងដំណើរការសភាហើយនឹងដែរដែលការអនុម័តវិសោធនកម្មបំជិតទីក្នុងនោះក្រុមអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាយល់ថាការប្រជុំដកតំណាងរាស្ត្រមតិភាគតិចនិងភាគច្រើនបានបង្កើតឡើងដើម្បីចរចារកដំណោះស្រាយនយោបាយនេះបង្ហាញថារដ្ឋសភាបានបាត់បង់ឯករាជ្យភាពរបស់ខ្លួនដោយតែងធ្វើតាមអារម្មណ៍របស់មេដឹកនាំជាជាងយកច្បាប់ជាធំហើយថាសកម្មភាពនេះនឹងនាំឲ្យមានគ្រោះថ្នាក់ដល់សង្គមនិងការអភិវឌ្ឍជាតិរាជការភិរិទ្ធិធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា
VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ីវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការអាស៊ីអាគ្នេយ៍និងជាប្រធានក្រុមប្រឹក្សាយោបល់នៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលោកវណ្ណរិទ្ធនឹងពិភាក្សាអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីក្រោមរដ្ឋបាលលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកពោចរិស័យដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោករិស័យបាទបាទសូមអរគុណលោកវឌ្ឍនានិងសួស្ដីប្រិយមិត្ត VOA ជាទីគោរពនិងជាទីរាប់អានបាទបាទបន្ទាប់ពីការឡើងកាន់តំណែងរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ភ្លាមលោកបានចុះហត្ថលេខាបាទលើបទបញ្ជាប្រធានាធិបតីមួយចំនួនដែលមានរួមទាំងការដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងកាត់មហាសមុទ្រ Pacific ហៅថា TPP នោះផងបាទហើយក្នុងអំឡុងពេលយុទ្ធនាការរកសម្លេងឆ្នោតកាលពីឆ្នាំមុនហ្នឹងលោក Donald Trump ធ្លាប់បាននិយាយជារឿយៗថាប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងត្រូវចេញប្រាក់បន្ថែមនៅក្នុងការចាយវាយដើម្បីទប់ទល់នឹងការគំរាមកំហែងពីសំណាក់កូរ៉េខាងជើងហ្នឹងតើតំណាក់ទំនងរវាងសហរដ្ឋអាមេរិកនិងអាស៊ីនឹងមានការផ្លាស់ប្ដូរយ៉ាងដូចម្ដេចហើយតើការផ្លាស់ប្ដូរនេះនឹងនាំឲ្យមានផលវិជ្ជមានឬអវិជ្ជមានអ្វីខ្លះបាទដើម្បីព្យាយាមឆ្លើយនឹងសំណួរទាំងនេះ VOA បានអញ្ជើញលោកឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការអាស៊ីអាគ្នេយ៍និងជាប្រធានក្រុមប្រឹក្សាយោបល់វិទ្យាស្ថាននៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រជាវាគ្មិនរបស់យើងនៅយុគនេះបាទហើយដើម្បីដំបូងខ្ញុំសូមជម្រាបសួរលោកវណ្ណរិទ្ធបាទបាទសូមជម្រាបសួរលោកពលរិស័យបាទបាទអរគុណលោកដែលបានចូលរួមក្នុងកម្មវិធីរបស់យើងនៅពេលយប់នេះបាទជាដំបូងយើងចង់ចាប់ផ្ដើមជាមួយនឹងរឿងការដកអាមេរិកចេញពី TPP មុនគេបាទព្រោះលោក Donald Trump បានសន្យានៅពេលយុទ្ធនាការរកសម្លេងឆ្នោតហើយដល់ថ្ងៃទី1នៅនៃការកាន់នៅពេលដែលលោកឡើងកាន់តំណែងជាប្រធានាធិបតីភ្លាមលោកក៏ចុះហត្ថលេខាលើប័ណ្ណបញ្ជាប្រធានាធិបតីហ្នឹងដកសារអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ដែលមានប្រទេស12ក្នុងនឹងទាំងសហរដ្ឋអាមេរិកផងនិងប្រទេសអាស៊ីមួយចំនួនផងតើលោកយល់ថាការដកចេញពី TPP នេះមានរឿងវិជ្ជមានឬអវិជ្ជមានយ៉ាងណាដែរនៅក្នុងទំនាក់ទំនងរបស់អាមេរិកជាមួយបណ្ដាប្រទេសអាស៊ីនោះបាទទី1វាឆ្លុះបញ្ចាំងអំពីគោលនយោបាយថ្មីរបស់សហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump គឺថាអាមេរិកគឺទៅលេខមកខាងក្នុងជាក្រឡេកទៅខាងក្រៅបានន័យថាយកផលប្រយោជន៍ជាតិនឹងដាក់ជាសំខាន់ជាស្នូលហើយនឹងមិនផ្ដល់ខ្លះសារៈសំខាន់ទៅដល់យន្តការពហុភាគីទាំងផ្នែកសេដ្ឋកិច្ចក៏ដូចជាផ្នែកការទូតក៏ដូចជាផ្នែកសន្តិសុខនឹងដែរដូច្នេះផលប៉ះពាល់តែលោក Donald Trump កំពុងតែធ្វើនឹងអាចប៉ះពាល់ទៅដល់ទូតនីតិរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ក៏ដូចជានៅលើពិភពលោកនឹងដែរពីព្រោះថាបើអាមេរិកក៏លេចមកខាងក្នុងហើយមិនក៏លេចទៅខាងក្រៅដោយសម័យកាលរបស់លោកបារ៉ាក់អូបាម៉ាទេទូនីតិហើយនឹងរបស់សហរដ្ឋអាមេរិកនឹងប៉ះពាល់ហើយបាទបាទកន្លងមកមានរបាយការណ៍ពោះនៅពេលដែលមុនលោកធ្វើការតំណែងទៀតកិច្ចព្រមព្រៀង TPP ហ្នឹងការពិតសហភាពអាមេរិកមិនទាន់បានផ្ដល់សច្ចានុមត្តិឡើយទេហើយមិនត្រឹមតែប៉ុណ្ណោះមានគណៈបកខាងគណៈបកប្រជាធិបតេយ្យរួមទាំងលោកស៊ី Hillary Clinton ផងនិងលោក Bernie Sanders ដែលជាបេក្ខជនពេលហ្នឹងជាសម្រាប់តំណែងធៀបដីហ្នឹងពួកគាត់ក៏ប្រឆាំងជំទាស់ដែរគិតទៅកិច្ចព្រមព្រៀងហ្នឹងដូចជាមិនសូវមានប្រជាប្រិយភាពដែរហើយមិនទាន់សភាមិនទាន់ចាត់វិធានការអនុម័តផងដូច្នេះការដែលលោក Donald Trump ដកចេញហ្នឹងក៏ដូចជាធ្វើឲ្យលោកគេមើលទៅឃើញថាលោកគ្រប់តាមកិច្ចសន្យារបស់លោកនៅពេលលោកឃោសនារោគសម្លេងឆ្នោតប៉ុន្តែអ្វីដែលខ្ញុំចង់សួរលោកថាអាមេរិកលោក Donald Trump រដ្ឋបាលលោកហ្នឹងគឺមិនចូលចិត្តកិច្ចព្រមព្រៀងពហុប្រទេស TPP ហ្នឹងទេក៏ប៉ុន្តែលោកចូលចិត្តកិច្ចព្រមព្រៀងចង់បានកិច្ចព្រមព្រៀងពាណិជ្ជកម្មឧបតោភាគីវិញឧទាហរណ៍ដូចជាអាមេរិកជាមួយហ្វីលីពីនអាមេរិកជាមួយវៀតណាមដោយផ្ទាល់វិញអាហ្នឹងជាការល្អណាស់លោកចំពោះការធ្វើបែបនេះនិយាយចំទៅយន្តការពហុភាគីនៅតែមានសារៈសំខាន់នៅក្នុងការធានាឲ្យមានហៅថារបបសេដ្ឋកិច្ចនយោបាយមួយតែវាមានលក្ខណៈចំហហើយមានលក្ខណៈចូលរួមពីបណ្ដាប្រទេសទាំងប្រទេសតូចប្រទេសធំគឺមានសិទ្ធិផ្អែកគ្នាក្នុងការចូលរួមក្នុងយន្តការពហុភាគី
Chẳng tế bởi bởi tế mà hàm nay thì chỉ thảm rốt ẩm rích nâng của quạt cháu rồi có mình áo tầm lấy từ lời dù nạc ca nâng. Rồi ách bạc phố từ đó khai thác thay đổi phiếp nè dô bái có được tổ chức xót khai nâng bình dị cám nè không tổ bằng nâng đài. Cả lòng tới dân khơi thà lúc Obama ban chùm rung ở miền thị vị thị nâng chìa snow chìa rồi xô xô đoàn mũi nây dô bái rồi bỏ thả rốt ẩm rích còn lấy màu à gì. Rồi sân bài thả rốt ẩm rích dục tè con tuộp dục tè vì sai tổ chức xót mặt một đại chia chấm bón hay mình dùng sai sẽ được cách nâng màu đạo tình tâm như thế nâng dù bài còn lên màu gì phải chia bị bạn mình tự rồi còn một tay thì khơi ra bài chấm bón đi nay sẽ được cách tu nền đi cả tu sự sẽ được cách bảo hàm lấy những bài lẽ cho tạo ra là lúc đó đó là nắp ăn độ luôn trên vị thị vị chẳng thế vì ai phơi ao hay thả vô nước cá sẽ được cách được không tổng bón nâng miền phim rõ áp ôi trà bạn bạn số mà quân lục văn rất ở lúc này những nít chơi cam bị thi hello VOA bạn hay lục chiêng văn rất nè bị phe cái ca Asia khnê những chiêng bát thiên khung bậc sa dục bao này bị chia thành Campuchia sản phẩm sắc sa dục thứ sáng chiêng việt mình bảo VOA dương bạn hay dục nít dương bị phe sa ẩm pí rất bao thay bao lục Donald Trump nâng tầm nhẹ tầm nong rồi biến sa rất ẩm rích nâng đồng bào Asia bạn hay bao lục nè miền sầm núa sông anh chơi tu sáp một can lịch sôn đọc bí hà sập muối hà sập muối đang bày ở chỗ luôn bạn bạn lúc chuyên văn là rất khi lúc miền bắc mình đang cứ ông pi tha ca nhiệt độ cả hàng bị sai yếu thiên đấy khi mang khơi còn miền thay thay đi cứ chạy tuồng đang xa rộng bệnh đang bắt tay Philippines xa rộng bệnh bạn miền của Morong tha đang bắt cho tới khả năng đang bùng rừng là cách bùng riêng hàng yếu thiên bị sai yếu thiên đang chỉ muối bắt tay Philippines នៅពេលថ្មីថ្មីនេះបាទហើយនឹងមានការបញ្ជូនក្រុមមន្ត្រីយោធាជាន់ខ្ពស់របស់អាមេរិកទៅកាន់ប្រទេសថៃបាទក្រោយពីរដ្ឋបាលលោកឆ្នាំបានឡើងចូលកាន់តំណែងនឹងបាទឡើយហើយលោកបានមានប្រសាសន៍មិញមិញខ្ញុំធ្វើជាមានការចាប់អារម្មណ៍ដល់ព័ត៌មានទាំងពីរនេះបាទប្រទេសម៉ាឡេស៊ីនឹងក៏មានការទំនាក់ទំនងជាមួយអាមេរិកដែរដូច្នេះយើងចាំសង្កេតមើលតើប្រទេសទាំងអស់ដែលធ្លាប់តែដោយថានៅក្រោមរដ្ឋបាលលោកអូបាម៉ាដែលលោកអូបាម៉ាបានចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានប្រមាណលើកមកហ្នឹងគឺតើនៅតំបន់អាស៊ីគេមានការរំពឹងថាលោកអូបាម៉ាអត់សំទោសលោកដូណាល់ត្រាំនឹងមាននឹងបន្តនៅការចូលរួមរបស់លោកនៅក្នុងកិច្ចប្រជុំអាស៊ានទៅថ្ងៃមុខដែរមើលទៅមានការបារម្ភខ្លះទាក់ទងទៅនឹងវត្តមានរបស់លោកដូណាល់ត្រាំក្នុងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាខែតែអ៊ីសអេយ៉ាសាប់មីតអាចថាវត្តមានកងទ័ពរបស់ខ្លួនជាពិសេសបន្តនៅពង្រឹងនៅកិច្ចថាប្រតិបត្តិការផ្នែកយោធាជាមួយនឹងបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តជាពិសេសគឺហ្វីលីពីនថៃនិងជាដើមហើយក៏លើកមកមកដែលមានប្រសាសន៍ពីខាងដើមតាក់ទងទៅនឹងសម្ព័ន្ធភាពជាមួយនឹងជប៉ុនជាមួយនឹងកូរ៉េខាងត្បូងហ្នឹងក៏ខ្ញុំគិតថានៅមានសារៈសំខាន់ចំពោះសហរដ្ឋអាមេរិកដែរគឺព្រោះថាសហរដ្ឋអាមេរិកដើម្បីធានានៅថាថា dominant role អាទូនីតិសន្តិសុខសំខាន់នៃអាស៊ីប៉ាស៊ីហ្នឹងត្រូវពង្រឹងនៅហៅថា alliance system សម្ព័ន្ធភាពយោធាជាមួយនឹងកូរ៉េខាងត្បូងហើយនឹងជាមួយជប៉ុនក៏ប៉ុន្តែក្រោមដូណាល់ត្រាំក៏ថាចង់ឲ្យជប៉ុននិងកូរ៉េហ្នឹងដាក់ទុនបន្ថែមទៀតគេថាចាយឲ្យខ្ពស់ជាងនេះបន្ថែមទៀតដើម្បីជួយគ្នាក្នុងជួយចេញសហ៊ុយបាទបាទជួយចេញសហ៊ុយបាទបាទអរគុណលោកវណ្ណរិទ្ធឥឡូវនេះយើងមានអ្នកស្ដាប់ម្នាក់មកពីខេត្តកំពង់ស្ពឺគឺលោកកកដាបាទជំរាបសួរលោកកកដានេះជាកម្មវិធី Hello VOA បាទ
បាទមានសំណួរមួយដែលគេចម្ងល់យូររឿងអន្តរជាតិអាមេរិកខាងជាមួយខ្មែរនេះគឺកម្ពុជាយើងនៅជំពាក់លុយអាមេរិកខាងវាគឺចំណងមួយដែលយើងធ្វើឲ្យអាមេរិកហ្នឹងក៏មិនទាន់បញ្ចប់រឿងឡានេះព្រោះអាមេរិកហ្នឹងទៀតដែរតែខ្មែរយើងរាល់ថ្ងៃនេះវាជារដ្ឋមួយចំនួនរហូតដល់មានខ្លះគេធ្វើវិធានការទៀតណាមានការជេរប្រកែកជាមួយអាមេរិកខាងថាយក ក្របបែកមកតម្លាក់ឲ្យខ្មែរឲ្យខ្មែរសងលុយតអាមេរិកវិញអានេះជាសំណួរមួយខ្ញុំថាបើសិនថារដ្ឋបាលលោកប្រាំនឹងគាត់បកស្រាយរឿងឲ្យចំដល់ប្រៅអាណត្តិក៏ខ្ញុំថាល្អដែរព្រោះរឿងវាចាក់ពេកហើយរឿងមួយទៀតគឺបញ្ហាសិទ្ធិមនុស្សរឿងវិជាតបតៃរឿងអីហ្នឹងក៏វាជាចំណងមួយផ្នែកមួយខ្មែរដែរថារដ្ឋបាលលោកប្រាំនឹងតែជា ជារដ្ឋាភិបាលក្តៅពួកខ្ញុំថាពជាតបតៃនឹងរដ្ឋាភិបាលថាជារដ្ឋរដ្ឋហ្នឹងគឺធ្លាក់មកលើលោកប្រាំវាថាជារដ្ឋថាជារដ្ឋវាក្តៅបន្តិចព្រោះសំដេចតែជួរហ្នឹងគាត់ចូលចិត្តជាមួយរឿងក្តៅហ្នឹងដែរថាលោកប្រាំជាអ្នករស់ទីជំនួយអញ្ចឹងគាត់ចង់រស់ទីជំនួយអញ្ចឹងណាប៉ុន្តែខ្ញុំចង់សួរលោកប៊ិកមិនថាបើសិនជាចំណងតាក់ទងរឿងខ្មែរយើងដូចជាយើងមានការអនុគ្រោះពន្ធនៃការនាំចូលរបស់ពីខ្មែរទៅវាថ
mean đây ta ở trong lòng mà tập viên nó về ai chơi tập lùng lê chơi năng tính nhất phụ bờ sân địa lục tam cơ ó dương tham bờ biển ó nó phải cho bà rừng tìm mua để chơi sủng nuôi bọc nhau một đơn phản hại cho tập nó bạn ó quân chỉ nhận liền đó ó quân lục cả cái đa bạn bạn chúng cái tha bọc nó tại Campuchia dương tập viên tha rồi mới nâng mình ai đọc lại bản thì xung bay tại nông cái lạp sản này cái đó bị tua tha viết chi phản hại một mai mối hai viên trời xong cắt nơi cá vô trống phi tập phía thả rộn ảm rịch. Chẳng thế nhưng cái thả xung bây tại miền khai thả cá vô trống phi nẹ nơi vô bái vô trụng nguồn cơ đáo nằm bây lúc nâng có bác anh xong cắt nơi cá vô trống tụ bác cá vô trống phi tập phía ảm rịch. Chả xong tên nâng vì say xong tình xong vì say xếp bằng nút hay nâng lực phải chia tập bằng tay tam cá phần kết mơ nẹ vị thiết nâng không tập bón của đôi chức xong tổ nâng. Chúng cứ tha Donald Trump vẫn dục chất tục đã trả tế trẻ sâu nâng phải nhà dân mạng nốt hay nâng chỉ tập tài vì cô tha cô dù dù bài chít nha dũng hay thật được chít nha dũng chú đá trẻ sâu nâng cô dù bài cả bộ tiên bỏ xa rộng rích cứ hay thật mình khoai khó nâng phải nhà bất tích xin dây đế cứ kết tài bí pháp thọ bí giáo dù bọc bất tích luôn là tha America first nâng rồi bọc lục Donald Trump. Chúng ta không kết thả rõ rằm rích và hai chia cũng sơ vô chất tục đắc trong phố phai nhà sân mà nó có đôi chia là thiết chế tục tay để không bà đạp bà tế lực không phục lâu cầm rõ mà mình đã trông tay bà tế cảm chí nâng tế. Hai kẻ tôn tên nâng tùm nhạc tùm nô ngồi bà xí chùm râu cúc chung trôi viên thả rõ rằm rích nâng cầm chia không kết thả bị bạc nâng chùm rúnh bị cố thả được xem mình ghi kháng đám nâng cứ cầm chia dưỡng chùm phố trong cái sai này ở bao thà rồi America nó cũng xây chia miền đất làm khăn của mình thì cứ America cứ bắt đầu từ lời bắt đầu bắt đầu mùi chúng tôi không ngại gì hết nên chỉ có thể sản phẩm làm bất chấp ở bao cái được chỉ Philippines Thái hay là sản phẩm làm bất may được chỉ sang cả Pua Indonesia hay là Malaysia gì đó mà hay là Việt Nam mùi tiền bạc và đã quên bạn ở lúc này nên cũng cùng test đáp cam thì Hello VOA Simon Top to ở bao VOA Bureau Tây Ninh Washington But môn nâng xua lúc phần thay em thiết nhóm trong chú nó cả đi từ cả nhà xây mông nơi Phnom Penh và chúng hiệp xua cả nhà xây mông mà. Dạ, hiệp xua lúc tôi vừa đến xây thì xua khăn lúc tôi chê mở đường thông. Dạ, trong bất tới nhóm ở trạm rộm khăn lúc đường làm trạm còn thèm chân hót nữa, còn chị mẹ chừng lùi mẹ chứng ở miền trang trạm rộm còn làng trạm chịp chừng nghe tập ở đây dẫn ở trạm rộm. Dạ, chồng khơi mẹ chừng lùi làng ở căn căn hiệp tế nữa, tại vì vì ai thuộc ở cái tên nó người bị lọt đi quạt chim hát thầy vậy nó thành cái tham nhóm vậy nó dạ thấy nó chỉ ca quan thông một quân nhầm nhẹ nên là tên là làm giống miên khinh ca miên ca mà chủ động miên ca tiêm tia bị khang ấy nó ca ở quạt tạt đồng bọn ở tiền nhiệt đền tiền nhiệt thật quạt ở miên ca ở được làm đồng mà sẽ thì tới những khơi miên ra có miên to vài giống là nó với kia là tiêu chơi tập tay để dương thử để chơi rút bên còn ta dương mình đang đang được quạt phơi nó như trong tập đấy sao mà nói mình nói là tôi bị thoa bị giỏi thoa chừng đấy này
សម្រាប់ដែលគិតដល់ពេលទៅវាមានគិតពីខំផលិតផលចំណេញមិនតែបាត់បង់ពីពលបាត់បង់ទូរនីតិអញ្ចឹងកម្មការនេះប្រទេសជាតិនេះវាខុសគ្នាប្រហែលជាខុសគ្នានឹងការធ្វើជំនួយជីវហានិភ័យរបស់គាត់អញ្ចឹងប្រហែលជាអាចខុសគ្នាអញ្ចឹងគេទៅពូថាប្រទេសដូចជាត្រាំឥឡូវវាសះពណ៌ខ្លះដូចជានៅចិនថាអាចមានផ្ទុះជាសង្គ្រាមអាវុធអាចឡើងវាឃើញមានឬតាមការពិតមានថាវាអីស្អាយណាតើវាអាចកើតឡើងនេះនឹងបញ្ហាហ្នឹងហើយដល់ពេលដែលគាត់ដូចនិយាយថាអនុម័តមានការប្រឆាំងគ្នាទៀតដូចជាមិនចាំចេញវិរតផលអីដូចជានេះចង់ទៅពូថាដំណាក់ការនៃការប្រតិបត្តិប្រដេញរបស់ជំនាញចុះហត្ថលេខាមួយអញ្ចឹងមិនសម្រាប់គាត់ជំនាញហ្នឹងទៅឆ្លងកាត់អីហើយអ្វីមួយរបស់អនុម័តដែលឯងបានអញ្ចឹងពូយើងចង់ដឹងអំពីបញ្ហាហ្នឹងទៅទេទៀតទៀតកម្មវិធីវិទ្យាទឹកតៃអញ្ចឹងណាបាទបាទអរគុណໃຈមកខ្ញុំបងគួរអរគុណនេះបាទមិនខ្ញុំអរគុណខ្ញុំគិតថាមិនប្រកាសថាអ្នកជំនួយឡើងធ្វើនាយករដ្ឋមន្ត្រីក៏ដូចជាប្រធានប្រដីហ្នឹងអាចឲ្យប្រទេសហ្នឹងទៅជាមានបានទៅជាក្រុមហ៊ុននោះទេព្រោះថាការគ្រប់គ្រងក្រុមហ៊ុនឯកជនហើយនិងការគ្រប់គ្រងប្រទេសជាតិហ្នឹងគឺវាខុសគ្នាហើយកន្លងទៅយើងឃើញថាដូណាល់ត្រាំបានធ្វើនៅកំហុសឆ្គងច្រើនដែរតាក់ទងទៅនឹងជនអន្តោប្រវេសន៍បញ្ហាអ៊ីស្លាមតាក់ទងទៅនឹងគោលនយោបាយការបរទេសមួយចំនួននៅអឺរ៉ុបក៏ដូចជាអាស៊ីប៉ាស៊ីហ្វិកជានេះហើយយើងឃើញថាដូណាល់ត្រាំគឺជាប្រធានាធិបតីអាមេរិកក្នុង4ទសវត្សរ៍ហើយតែមានប្រជាប្រិយភាពនឹងទាបជាងគេហើយយើងឃើញថាបាតុកម្មកំពុងតែកើតឡើងនៅប្រទេសនៅតំបន់ផ្សេងផ្សេងនៅថារដ្ឋអាមេរិកប្រឆាំងទៅនឹងគោលនយោបាយថ្មីតាក់ទងនឹងការរដ្ឋបတ်ជនជាតិអ៊ីស្លាមចូលក្នុងសហរដ្ឋអាមេរិកនឹងជាដើមយើងក៏លើកមកពីខៃថាគោលនយោបាយរវាងខៃថាកាបូទេរវាងសហរដ្ឋអាមេរិកនិងចិននោះគឺជាអ្វីមួយខ្ញុំក៏ចូលរួមចំណែកដែរជាការព្រួយបារម្ភពីព្រោះថាពាក្យដែលគាត់និយាយហ្នឹងគឺចេញវាលឿនពេកហើយតាម tweet របស់គាត់ហ្នឹងហើយបំបានឆ្លោះកាត់នៅការពិគ្រោះយោបល់ឲ្យស៊ីជម្រៅជាមួយទីប្រឹក្សាផ្សេងផ្សេងហ្នឹងអញ្ចឹងទេបើគាត់គិតលឿនពេកហើយនិយាយចេញមកលឿនពេកដល់ពុំមានប្រឹក្សាច្បាស់លាស់ទេវាអាចធ្វើឲ្យមានកំហុសឆ្គងជាច្រើនជាពិសេសឧទាហរណ៍ជាបញ្ហាតៃវ៉ាន់និយាយដើមតាំងពីប្រេសិដេនីកសុនមកតាំងពីឆ្នាំទសវត្ស70មកដល់បច្ចុប្បន្នហ្នឹងគឺអាមេរិកគោរពនៅគោលនយោបាយចិនតែមួយហើយដូណាល់ត្រាំបានធ្វើទូរស័ព្ទទៅប្រធានាធិបតីនៅតៃវ៉ាន់ជាដើមនោះវាខុសពីប្រូតូកូលវាខុសពីបែបផែននៃគោលនយោបាយទំនាក់ទំនងធុរកិច្ចអាហ្នឹងក៏ជាចំណុចរសើបមួយដែរនៅក្នុងទំនាក់ទំនងអាមេរិកចិនហើយយើងឃើញថាគាត់ក៏បានប្រើពាក្យខ្លាំងៗដែរទាក់ទងនឹងបញ្ហាសមុទ្រចិនហើយត្បូងហ្នឹងគឺពុំឲ្យចិនចូលមកដល់អាតំបន់ដែលចិនកំពុងតែកាន់កាប់កោះសប៉ាមិតហ្នឹងអាហ្នឹងតាមរបៀបប្រើកងទ័ពឬក៏ប្រើអីឥឡូវចិនក៏ចាប់ផ្ដើមត្រៀមខ្លួនដែរក្នុងករណីដែលមានការធ្វើអន្តរាគមន៍ណាមួយរបស់សហរដ្ឋអាមេរិកចិននឹងអាចនឹងយកអាវុធឬក៏កងទ័ពហ្នឹងទៅប្រឈមដែរអញ្ចឹងវាអាចឈានទៅរកនៅការប្រឈមដាក់គ្នាផ្នែកសពាវុធនៅក្នុងសមុទ្រចិនបូករវាងសហរដ្ឋអាមេរិកនិងចិននេះជាការគំរាមកំហែងមួយដ៏ធំចំពោះតំបន់នេះបាទបាទអរគុណលោកឈៀងវណ្ណរិទ្ធបាទតើលោកគិតថាការប្រជុំមុខជាមួយចិនដែលលោកបានរៀបរាប់អំបញ្ញមិញនេះដូចជារឿងថារឿងការទទួលស្គាល់ថាមានប្រទេសចិនតែមួយទាំងអស់ហ្នឹងការភាពតានតឹងការទូរស័ព្ទរបស់ប្រធានាធិបតីតៃវ៉ាន់មកជូនពរលោកដណូត្រាំអីចឹងអបអរសាទរលោកអីចឹងហ្នឹងតើរឿងតានតឹងទាំងអស់ហ្នឹងតើអាចជារឿងល្អមួយទេសម្រាប់ឲ្យថាប្រទេសទាំងពីរដល់ពេលនេះទៅយកមកដើម្បីអង្គុយចរចាគ្នាដើម្បីធ្វើតេស្តទៅវិញទៅមកដោយថាអាមេរិកក៏ចង់ធ្វើតេស្តពីចិនក៏ចង់ធ្វើតេស្តប្រធានាធិបតីថ្មីហើយបន្ទាប់មកដើម្បីអង្គុយចរចាគ្នារឿងហ្នឹងអាចជារឿងល្អទេលោកវណ្ណរិទ្ធខ្ញុំគិតថាជាការយល់ច្រឡំមួយជាការគិតខុសមួយរបស់លោកដូណាល់ត្រាំពីព្រោះថាគាត់ប្រហែលជាយកអាហ្នឹងជានុយជាលេសដើម្បីឬក៏ជាលក្ខណ្ឌដើម្បីចរចាទាញយកផលប្រយោជន៍ចំណេញផ្នែកពាណិជ្ជកម្មបាទពីព្រោះថាសហរដ្ឋអាមេរិកកំពុងតែជួបនៅខែថាអនុភាពពាណិជ្ជកម្មជាមួយប្រទេសចិនអញ្ចឹងទេចង់យកការពីរហ្នឹងដើម្បីជាខែថាជាលក្ខខណ្ឌដើម្បីចរចាក៏ប៉ុន្តែគឺចាការយល់ច្រឡំហើយយល់ខុសមួយពីព្រោះថាបញ្ហាតៃវ៉ាន់នេះមិនអាចយកទៅជាចំណាត់ខ្មាំងក្នុងការចរចាពាណិជ្ជកម្មទេអាហ្នឹងវាមិនអាចទៅរួចហើយ
មួយទៀតបញ្ហាសម្បត្តិចិនកម្ពុជានឹងក៏ពិបាកនឹងយកជាសម្បត្តិខ្មាំងដើម្បីចរចាជាមួយចិនដែរចិនបានបង្ហាញចំហរយ៉ាងច្បាស់ហើយគឺបញ្ហាពីរនឹងមិនអាចដាក់ជាលក្ខខណ្ឌទៅក្នុងការចរចាផ្នែកពាណិជ្ជកម្មណាមួយទេបាទបាទអរគុណលោកឥឡូវនេះយើងមានអ្នកស្ដាប់ម្នាក់គឺលោកវិជ្ជការមកពីខេត្តបាត់ដំបងបាទជម្រាបសួរលោកវិជ្ជការបាទបាទជម្រាបសួរបាទលោករិស័យបាទបាទហើយជម្រាបសួរលោកវិមលផងបាទអាចខ្ញុំមានចំណាប់អារម្មណ៍ត្រង់ថាក្នុងវិធានបទនេះដូចខ្ញុំតាមដានព័ត៌មានកន្លងមកនេះគឺថាលោកវិធានរដ្ឋប្តីថ្មីរបស់អាមេរិកកាំងដូណាល់ត្រាំនឹងគាត់ជាប់ឆ្នោតដោយថាគ្មានការពៀងទុកណាដោយថាប្រជាជនខាងអាមេរិកកាំងនឹងក៏នឹកស្មានមិនដល់ដែរហើយដល់ពេលលោកដូណាល់ត្រាំគាត់ជាប់នឹងគាត់ប្រកាសលុបចោលអាកិច្ចព្រមព្រៀងរបស់រដ្ឋាភិបាលចាស់អាទិភាពមហាសមុទ្រប៉ាស៊ីហ្វិកនេះពាណិជ្ជកម្មមហាសមុទ្រប៉ាស៊ីហ្វិកមានថៃមានហ្វីលីពីនមានវៀតណាមហើយខ្ញុំមានចំណាប់អារម្មណ៍ថាតើខ្មែរយើងនៅអត់បានចូលរួមក្នុងសមាជិកអាទិភាពនឹងគេហើយមានសក្តីត្រេកអររបៀបមិនដែរបើតាមខ្ញុំគិតណាណាហើយមានមតិខ្លះគេថានាយករដ្ឋមន្ត្រីខ្មែរយើងមានការសុបាយដោយថាដល់ថា5ជាប់ជាទីនេះទៅបីហើយក្រោយមកមានព័ត៌មានថាលុបចោលអាកិច្ចព្រមព្រៀងហ្នឹងខ្ញុំចង់ជួយអញ្ចឹងថាលោកបកស្រាយអាផ្នែកហ្នឹងឲ្យបានយល់បានបន្តិចណាលោកចង់សួរថាតើការដកចេញក៏លោកចង់និយាយថាការដកចេញវិធីនេះបាទការដកចេញអាកិច្ចព្រមព្រៀង TPP ហ្នឹងវាមានប្រយោជន៍ដល់ប្រជាជនអីប្រជាជនយ៉ាងម៉េចអូបាទបាទហើយមានពាក្យឯកឧត្តមថាមានដឹកនាំប្រជាដែលនៅប្រទេសកម្ពុជាយើងនឹងសប្បាយចិត្តដែលដល់ណា5ជាប់មានពាក្យយ៉ាងរានចឹងទៀតសូមជួយទាំងហ្នឹងបាទបាទអរគុណលោកអរគុណលោកវិជ្ជការបាទសូមអញ្ជើញលោកវណ្ណរិទ្ធបាទបាទសូមអរគុណទី1ប្រទេសកម្ពុជាយើងពុំមែនជាសមាជិក TPP ទេអញ្ចឹងទេមាន TPP ឬក៏អត់ TPP ផលប៉ះពាល់ចំពោះកម្ពុជាយើងនៅមានគេថាវាមិនទៅជាសំខាន់អ្វីប្រហែលទេក៏ប៉ុន្តែនៅក្នុងបរិបទនៃសមាហរណកម្មនៅក្នុងតំបន់អាស៊ានក៏ដូចជានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហ្នឹងយើងត្រូវឲ្យមានយន្តការពាណិជ្ជកម្មដោយសេរីហើយអត់ TPP ទៅក៏យើងនៅមានយន្តការមួយផ្សេងទៀតដែរគេហៅថា OSTEP ដែលដឹកនាំដោយអាស៊ានបូកនឹងប្រទេស6ជាដៃគូពាណិជ្ជកម្មដូចនេះវាអាចជួយប៉ះប៉ូវចំពោះអវត្តមានឬក៏ការមិនអនុវត្តនៅ TPP នៅក្នុងតំបន់ទាំងដែរអញ្ចឹងចំពោះកម្ពុជាយើងវាពុំមានជាបញ្ហាអីទេ TPP មានឬក៏មិនមាននោះក៏ប៉ុន្តែវាបញ្ហាគឺវាប៉ះពាល់ទៅដល់ខិតខំទូនីតិរបស់សហរដ្ឋអាមេរិកនៅក្នុងការធ្វើឲ្យមានតុល្យភាពទាំងផ្នែកយោធាសន្តិសុខហើយនិងទាំងផ្នែកសេដ្ឋកិច្ចអញ្ចឹងទេបើទូនីតិសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអត់មានសារៈសំខាន់ទេនៅក្នុងតំបន់វាអាចធ្វើឲ្យហើយថាអត្តពលសេដ្ឋកិច្ចនយោបាយរបស់ចិនហ្នឹងអាចកើនឡើងលុះលុបដូច្នេះវាបាត់បង់នៅលំនឹងហើយថាលំនឹងសេដ្ឋកិច្ចឬក៏នយោបាយសន្តិសុខនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្នឹងបាទបាទអរគុណលោកអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA បន្តផ្ទាល់ពីរដ្ឋធានី Washington VOAបាទឥឡូវនេះយើងមានលោកអ្នកស្ដាប់ម្នាក់មកពីខេត្តកំពង់ចាមគឺលោកឧត្តមបាទជំរាបសួរលោកឧត្តមសូមអញ្ជើញលោកមានសំណួរពីវិលាននៅសាលខ្លីណាសូមលោកសួរខ្លីបាទអរគុណបាទខ្ញុំចង់សួរវិលានខ្ញុំឥឡូវបាទបាទអញ្ជើញលោកឬបាទសូមអញ្ជើញបាទខ្ញុំចង់សួរថាគោលយុទ្ធសាស្ត្ររបស់លោកត្រាំហាក់បីដូចជាមួយទៅដូចអាចមានជំរឿនលោកគង់មកយើងប៉ុណ្ណឹងទៅប៉ុន្តែបើសិនមានផលប៉ះពាល់នេះកម្ពុជាយើងផ្នែកសង្គ្រាមផ្នែកអានិញជំរឿនយុទ្ធសាស្ត្រមួយចិនមួយអីជាងនេះថាយើងត្រូវចិនច្រើនជាងហើយដល់ពេលបើតាក់ទៅផ្នែកមិនសិនថាមានសង្គ្រាមនៅចិនជាមួយអាមេរិកជាងថាផ្នែកសមុទ្រចិនតែយើងមានផលប៉ះពាល់អីខ្លាំងធំដុំដែរនៅពេលជាមួយទីពីរមិនសិនយើងណៃជាតិកិច្ចនេះថាមិនសិនលោកត្រាំហើយយូរ៉ាន់ត្រៃយើងត្រូវគ្នាហើយយើងចំណាញ់បានច្រើនគឺគតិចមិនសិនចំណាញ់នេះគឺចំណាញ់នេះថាមិនសិនគាត់មិនគិតពីផ្នែកយោធាគាត់គិតពីរឿងរ៉ូស៊ីគាត់ជួយខ្មែរច្រើនបានណាហើយ
นายจะต้องสติลูกขวายยังไม่ลงดอกกำลังน้ำอ่ะไปเจ็ดหนักบอกยังยังทารุ่งตันก่อนวาววาวโดยประเทศนี้ทำได้ใช้ดูตัดเตะนี่ให้คุณขึ้นมาเมื่อมาขอบคุณมีด้วยบ้างบ้านขอบคุณลูกน้ำบ้านสมใจลูกวันนั่นเองบ้านจะต้องตัวนั่งพิจารณ์อเมริกันจิบเซ่ไปทำไมนี่ยังเคยทาวิ่งอายชีตโรคทายทาพิจิตรโรคตัวแรกพุ่นโทมุ้ยกดเส้นปลาผมเมนจุนกาหนามุ้ยกับมันทอยในพิจารณ์ตั้งหนึ่งหายวิ่งอายชีตโรคดอกสังเครียมยีบิบะดังสรุปก็บรรทายวิ่งก็บรรทายกายทาตัวเจ้าถึงตรองบานได้ปิดตัวทาเพียบได้มันอาจตีตัวมันอาจตุกตีบานหรือว่ากฎโยบายบอลลูกตรามทั้งที่อายเชียนตัวรบวิไอของก็อมินเพียบประชมในประดับประบุนามวยตุสันบากดปุ่มเพื่อการจารณาไอ้นั่นเพื่อการปิดกาไอ้ประจักษ์ใหญ่จิบเซ็กสมได้บอกกดนั่นแบบแต่ต้นตัวนั้นปฏิกรรมปุ่มเชียร์เยอะยังตุกชมดีขาดบ้านนั้นเยอะยังมันนั่งมันตัดตัวพอลไอ้บางจราติจะต้นตัวนั่งรถทับบางทำไมบอกกรามนี่ถือว่ากดกึศปีเปลี่ยนใจที่บอกกดท้มไอ้การบุญเชียร์ยืดขนมใส่ในกระบอกลูกกรามนั่งก็มันมีไอเชียร์สระสำคัญในใจให้ขนมกางในแต่มีจุดลูกในขนมตบบอลให้การบุญเชียร์ยืดสนับสนุนประเทศจีนยังทำรถอเมริกันคือท่าวีไอทูเอามีทิศทางต่างได้ในขนมนโยบายขนมประเทศของกัมพูชีมาในทางคณะปะหรือกกรมนโยบายมุ่งจุดนู้นไอจีโรตุจันในกรมนโยบายมุ่งจุดนู้นไอโรตาการอเมริกาไปปฏิบัติตรงนี้ในขนมสก๊อตหรือเชื่อหรือปากโกลต่อการกู้เป็นเจนนโยบายในขนมประเทศกัมพูชีประชาชนมาพิจารณาชาวอเมริกาจะต้องการแต่การในขนมตะบอนนี่บ้างบ้างคุณลุกลุกลึกล่างจุดน้อยมวยแต่ยงจังมีปรองหนึ่งส่วนลูกบ้างฮะตาเมื่อตื้อตมอนอาซีอาจเงียตือรกชันได้ผู้ไอ้ดอกเปรมีการในกรมรัฐบาลลูกอุบามาลูกชื่อยิมอมทั้งคลายทั้งคลายอย่างมีต่อระยะเพียบบาดจมวยชันเหมือนแมนตาประชังมวยชันที่ปัตย์ดำไปพร้อมหลักการอาซีนั้นมีโดยทางอัตราประหยัดปีประเทศต่างมหาประเทศต่างปีดอกเปรมีเรื่องจังตื้อตาโนมอาซีกระทางกระตึงเงียต่อชันแบบก่อนบาดเจียงหรืออย่างน้าบ้านบัดมีจะรอนจังหายคือมีจะรอนทานี่ตัวโรคโปรเทคชันภายจีบันพอเป็นยอดชิ้นตระหนักบริษัทตัวทางบริษัทปุ่มนั่งปุ่มยกจัดตกตะจร้างจมพุสมบอลอาซีโดยโลกบาราอุบามาโนเตจังเทนั่งพิจิจารณ์มวยหายกับพงแต่การล้างเอาไว้แต่ยืนสังเกตเมื่อต่อตะมุกฟีดโปรเซนบาร์จิปนตุนแต่ตะนงจันจิปนละอ้อดิฉันเนี่ยนั่งพิจิกระตามวยเราสำคัญได้ดังไปเอาอาซีโบกี้ยืนนั่งอาเซียนโบกใบนั่งอาจนั่งมีตุ่มเนี่ยตุ่มนองอ๋อให้นักจุ่มรุ่นในสมารอนการเสร็จใกล้กับตัวจีบุ่งเรื่องในใกล้ผลปัจการตู้ในยูไบตอนตะตกนั่งตะมุกเปลี่ยนมาในทัดทิพย์อเมริกาตั้งขึ้นในอนาคตในครองตะบอลได้ไหมมาแล้วนั่นสอบไปปีใบเนี่ยที่ยิ่งจังสู้ลุกปีเรื่องเปียปอนหนึ่งกูยูไบลุกดอนทรัมป์ในลุกมามีภาษาในกีดังกลุ่มนี้ให้คือท่าอเมริกาเฟิร์สคืออเมริกมุนเกย์บาดเกิดกูปีพาไปยอดอเมริกมุนดูใช่ไหมในขนมบิไซกัดเดย์สมเด็จบัมเปียในประเทศกัมพูชีนั้นตาอันมีการโปรยบารอมเต้บริษัทเชียร์ลูกดอนัลด์ทรัมป์เชตเปียวเหมือนเดียวเอาไอ้รุงจักรนั้นตลอดมองอเมริกวิ่งบางนำทุนนำอเมริกวิ่งนำไปบรรทุบรรทอยปนได้ยังตื้อไอ้ทัวร์มีการกัดบรรทอยในการนำโจลสมเด็จบัมเปียปีประเทศกัมพูชีได้ให้บริษัทเชียร์มีนหรือไอ้ปะปอลต่อการเงินในสกมายนั้นลูกมีการบารอมเรื่องนั้นที่มือเต้ฉันก็ท่าวิสัยการเตะยังนั่งมันปากกอลเตะดูโครธาสำไรในผลิตกรรมอุทธรณ์บางยังตื่นเต้นอาจารย์อเมริกนั่งก็วิทไลหูหายแต่สำไรผลิตกรรมหรือครบเนี่ยไอ้ยังวิสัยการเตะนั่งดีปิดบ้านในยุ่งมาซึ่งมาจุดดูเบอร์กี่ยุ่งมาซึ่งมาจุดดูป้าไปกี่กี่จุดดูตามปีตุสวัตชามไปสับใช้ปิดเรไทยบานเมาส์อันนั้นวิโฮมาดอยเยอะนั่งแต่ดูว่าวิสัยการเตะสำลีผมเปียนั่งดีปิดบ้านยุ่งมาซึ่งหรือก็รวมมันซึ่งโรบอทไอ้นั่งมาจมดุมันโดนเชิงเฟิร์มแต่ใช่วิสัยนั่นมันไอ้ปากกอลที่วิสัยในอเมริกจองกาเปียนั่นคือมีวิสัยในออโตโมบิลวิสัยล้างตัวจักรยานยนต์นั่นให้นักวิสัยในเฮฟวี่อินดัสทรีการผลิตมันซึ่งทุ่มทุ่มให้นักวิสัยทุ่มทุ่มให้นักวิสัยในเฟอร์มาติคอลอินดัสทรีการสุขภาพทำสดตัวทาเบอร์โทรที่ปีพีนั้นใจบ้านเวียปีภายในแต่ปะปวอเมริกาอย่างเงี้ยคือภายใน
รถยนต์ให้นั่งข้างในเอาสดยันเต้บานบานปุ่มล็อบบี้กรุ๊ปในปุ่มกรมนั่งล็อบบี้กับเอาไอ้อนุมัติเลยทีพีพีนั่งก็บรรทัดบทที่พีพีนั่งเช็คบ้านดีไซน์การศึกษาบนอเมริกนั่งมีพอประโยชน์จ้าดูทางอเมริกมีผลิตภัณฑ์การศึกษาที่ชัดแต่อาจโน้มโจมองบรรดาประเทศได้เจอสมาชิกของทีพีพีนั่นมาออกคุณบ้านทุ่งส้มไปเจาะปิดได้มองจำมันไปจังใหญ่ปิดทางการประชังจมตัวหนึ่งทีพีพีปีสำนักลูกดอนัลด์ทรัมป์หนึ่งปีมนุษย์มือจำนวนนั่นคือดอยซามีนการปล่อยบารอมคลายท้ากิจกรมเปลี่ยนเปียหุประเทศนั่นเพื่อเอาไอ้อเมริกขาดบองบัดบองกลางเงียเพื่อมันแมนจมดังโดยเจียกาในลูกรัฐบาลลูกอุบามาบานเยนูเต้นี่จะปัญหามุ้ยแต่นอมอเมริกาประชังจมตัวปลุกไอ้ในกรมกิจกรมเปลี่ยนนาฟตานั่นการมุ่นหนึ่งนาฟตาเด็กจมุ้ยทวีปอเมริกาจึงนั่นมุ่นหนึ่งจังกิจกรมเปลี่ยนนั่นก็มีการปึงทำมีการเงียทัวจราดอนอเมริกาปัตตาดอกกาปิดคือบัตรบองการเงียบหรือฟิงบัตรเชียงเงินสมมติจะต้องจำนวนยังได้ท่านนอมเมียนการประชานักบัตรให้เราจะต้องเชื่อมคำตั้งยึดติดจะต้องนะครับการโปร่งเปลี่ยนกิจกรรมเวทีที่ก็ได้ประคุเพียงก็ได้เดี๋ยวเมียนจะนั่งขาดบัตรฉันเต้ยังตรึงการกันเลยจะปัตเตอร์ตายจะนั่งขาดนั่งไปคบเดียบนาบัตรเบื้องเบื้องเมื่อจะรู้คือเดียบานจะนั่งจานยิงขาดบัตรហើយវាក្នុងតំណែងសម្បងអន្តរជាតិយើងមិនត្រូវចំណេញតែខ្លួនឯងហើយឲ្យអ្នកផ្សេងខាតទាំងអស់ហ្នឹងទេយើងត្រូវឲ្យមានចំណេញទាំងអស់គ្នាឬក៏ឈ្នះឈ្នះតំណែងរងស្ទះស្ទះហ្នឹងបាទអរគុណលោកវណ្ណរិទ្ធបាទលោកឈិនវណ្ណរិទ្ធដែលពូពេលវេលាយើងអស់ហើយសូមជម្រាបលាសូមអរគុណលោកបាទសូមអរគុណសូមជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5:30 នាទីដល់ម៉ោង 5 សំទោសពីម៉ោង 5 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអគុណជនប្រដាប់អាវុធបានវាយប្រហារដោយបាញ់កំភ្លើងទៅលើព្រះវិហារសាសនាអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងគីបិចនៃប្រទេសកាណាដាកាលពីយប់ថ្ងៃអាទិត្យដែលបានបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់6អ្នកស្លាប់និងធ្វើឲ្យមនុស្ស8អ្នកទៀតរងរបួសស្ត្រីអ្នកនាំពាក្យប៉ូលីសបាននិយាយថាជនសង្ស័យ2អ្នកបានត្រូវចាប់ខ្លួនក៏ប៉ុន្តែអ្នកស្រីមិនបានផ្តល់ព័ត៌មានបន្ថែមអំពីអត្តសញ្ញាណឬគោលបំណងរបស់ពួកគេទេនាយកមជ្ឈមណ្ឌលអ៊ីស្លាមក្នុងទីក្រុងគីបិចបាននិយាយថាមនុស្សបានប្រមូលផ្ដុំគ្នានៅពិធីសូត្រធម៌ពេលល្ងាចនៅពេលដែលមានការបាញ់ប្រហារនេះប៉ូលីសបានប្រាប់ឲ្យដឹងថាមនុស្ស53នាក់បានឋិតនៅក្នុងព្រះវិហារអ៊ីស្លាមនោះលោកនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau បានថ្កោលទោសការបាញ់ប្រហារនោះថាជាការវាយប្រហារភេរវកម្មទៅលើពួកអ្នកកាន់សាសនាអ៊ីស្លាមហើយបានថ្លែងបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាប្រទេសរបស់លោកផ្ដោតតម្លៃដល់ភាពចម្រុះជាតិសាសន៍និងការអត់ឱនខាងសាសនាអង្គការបណ្ដាញផ្សាយព័ត៌មាននៃប្រទេសថៃបានតស៊ូដើម្បីបញ្ឈប់សេចក្តីព្រាងច្បាប់មួយស្ដីពីកំណែទម្រង់បណ្ដាញផ្សាយព័ត៌មានដែលពួកគេយល់ថាដាក់កំហិតការរឹតបន្តឹងលើសេរីភាពកាសែតដោយមានរូបមញ្ចូលទាំងការសុំអញ្ញាប័ណ្ណផងនោះកំពុងជំរុញរដ្ឋាភិបាលយោធាឲ្យពិនិត្យសារឬសេចក្តីព្រាងច្បាប់នេះជាថ្មីឡើងវិញក្រុមបណ្ដាញផ្សាយព័ត៌មានថៃប្រមាណ30ដែលប្រួយបារម្ភអំពីកំណានការត្រួតត្រារបស់រដ្ឋាភិបាលបានជួបប្រជុំគ្នាកាលពីថ្ងៃអាទិត្យហើយបានអំពាវនាវដល់សភាជាតិខាងការទម្រង់ហៅកាត់ថា NSRA ឲ្យកែប្រែសេចក្តីព្រាងច្បាប់នេះដោយនិយាយថាច្បាប់នេះកំណត់ដំណើរថយក្រោយធំមួយដល់សេរីភាពបណ្ដាញផ្សាយពលរដ្ឋមានក្នុងប្រទេសថៃលោកថិបឆៃយ៉ុងប្រធានសហព័ន្ធក្រុមអ្នកកសិកម្មថៃបាននិយាយថាការប្រជុំនេះមានគោលដៅបង្ហាញឲ្យបានខ្លាំងអំពីកង្វល់របស់ក្រុមអ្នកផ្សព្វផ្សាយព័ត៌មានស្ដីពីទស្សនវិស័យនៃបណ្ដាញផ្សាយព័ត៌មានចាប់តាំងពីក្រមយោធាឡើងមកកាន់អំណាចកាលពីឆ្នាំ2014មកលោកថិបចៃបាននិយាយប្រាប់ VOA ថាគោលដៅគឺបង្ហាញការខ្វល់ខ្វាយរបស់យើងការជំទាស់របស់យើងដល់សេចក្តីព្រាងច្បាប់ថ្មីខាងបណ្ដាញផ្សាយព័ត៌មានដែលរងចាំសេចក្តីសម្រេចរបស់គណៈកម្មាធិការសម្រាប់ការកែតម្រង់បណ្ដាញផ្សាយព័ត៌មានដែលយើងយល់ថាប្រកបដោយគ្រោះថ្នាក់ក្នុងន័យថាសេចក្តីព្រាងច្បាប់នេះផ្ដល់អំណាចឲ្យរដ្ឋក្នុងការត្រួតពិនិត្យបណ្ដាញផ្សាយព័ត៌មានThe Voice of America
ប៉ូលីសប្រទេសហ្វីលីពីនបានបញ្ចប់កិច្ចប្រតិបត្តិការប្រឆាំងគ្រឿងញៀនដ៏ចម្រុងចម្រាស់នៅក្នុងការឆ្លើយតបទៅនឹងការចាប់ចម្រិតហើយនឹងការធ្វើឃាតពាណិជ្ជករកូរ៉េខាងត្បូងដ៏ព្រៃផ្សៃដោយពួកមន្ត្រីប្រឆាំងគ្រឿងញៀនប្រតិកម្មប្រឆាំងធំមួយតាមបណ្ដាញសង្គមក្នុងប្រទេសចិនបានបដាលឲ្យអង្គការសហប្រជាជាតិដកអត្ថបទ2ដែលខ្លួនបានផ្សាយនៅថ្ងៃចូលឆ្នាំថ្មីចិនស្ដីពីជនភៀសខ្លួននិងភៀសទីតក្រចេញពីគេហទំព័របណ្ដាញសង្គម Weibo នៃប្រទេសចិនសារតាម microblog ទាំងនេះហាក់ដូចជាមានគោលដៅធ្វើឲ្យមានការដឹងជើងមុនច្រើនជាងមុនក៏ប៉ុន្តែមនុស្សច្រើនអ្នកយល់ថាអត្ថបទទាំងនេះជាការមើលងាយប្រទេសចិនដោយនិយាយបង្ហាញហេតុផលថាប្រទេសចិនដែលមានសេដ្ឋកិច្ចធំទី2ក្នុងពិភពលោកបានចាត់វិធានការគ្រប់គ្រាន់ហើយដើម្បីធ្វើវិភាគទានដល់អង្គការសហប្រជាជាតិហើយថាចិនមិនមែនជាប្រភពនៃបញ្ហាទាំងនេះទេកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com